ូមស្វាគមន៍មកកាន់នាទីផ្លូវពិតបាទតែមានខ្ញុំបាទចន្ទថាសូមគោរពនិងជម្រាបសួរទៅដល់ប្រិមិត្តរបស់គ្រូសា FM ជាទីនឹករលឹកនៅពេលនេះផងដែរនីតិផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិមិត្តសាជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងលើកប្រធានបទថ្មីដែលតាក់ទងជាមួយនឹងភេទដូចគ្នាចង់ដឹងថាតើអត្ថបទនេះមានតែយ៉ាងណាសូមស្ដាប់ជាមួយនឹងខ្ញុំបាទដូចតទៅរដ្ឋអំពើបាបមានផ្នត់ជាច្រើននៃមូលហេតុដែលធ្វើឲ្យវាជារឿងខុសឆ្គងចំពោះប្រជាម្ចាស់ហើយវាជាមូលហេតុដែលយើងត្រូវកិច្ចចេញពីវាមូលហេតុដ៏សំខាន់បំផុតគឺថាព្រះគម្ពីរបានលើកឡើងយ៉ាងដូចនេះយើងគួរចាប់ផ្ដើមនៅត្រង់ចំណុចនោះហើយបើយើងអាចចូលឲ្យកាន់តែស៊ីជម្រៅនោះក៏កាន់តែល្អដែរយើងខ្ញុំគិតថាកាន់គម្ពីររ៉ូមជំពូកទី1ខទី24ដល់29បានលើកឡើងយ៉ាងច្បាស់លាស់ថាការរួមភេទជាមួយនឹងភេទដូចគ្នាគឺជារឿងខុសឆ្គងហើយយើងគួរតែកិច្ចចេញពីការធ្វើបែបនោះនៅក្នុងការគម្ពីររ៉ូមជំពូក1ខទី24យើងខ្ញុំក៏គិតដែរថាសាវកពូលបានលើកឡើងនៅឃ្លាដ៏ប្លែកមួយអំពីការរួមភេទជាមួយនឹងភេទដូចគ្នាត្រង់ថាគាត់បានមានប្រសាសន៍អស់អ្នកដែលប្រព្រឹត្តការយ៉ាងដូច្នោះហើយបន្តមកនៅក្នុងការគម្ពីរ1ក្រិនថូសជំពូកទី6ខទី9ដល់10គាត់បានសរសេរចុះអំពីភាពលោភលន់ការបោកប្រាស់និងអំពើបាបផ្សេងៗទៀតសរុបសេចក្តីទៅអំពើបាបនៃការរួមភេទជាមួយនឹងភេទដូចគ្នាគឺមិនមែនជាអំពើបាបដ៏ចម្លែកនោះទេអស់អ្នកដែលប្រព្រឹត្តយ៉ាងដូច្នោះមិនអាចគ្រប់គ្រងព្រះរាជរបស់ព្រះទុកជាមរតកបានឡើយមួយវិញទៀតសោះប្រសិនបើលោកអ្នកគិតថាវាខុសឆ្គងហើយនៅតែលើកឡើងថាខ្ញុំមិនខ្វល់អីទេទោះបើវាខុសក៏ដោយខ្ញុំមិនខ្វល់ពីអ្វីដែលព្រះជាម្ចាស់មានប្របន្ទូទេខ្ញុំនឹងនៅតែបន្តប្រព្រឹត្តអំពើទាំងនោះនោះឯងជាចំណុចសម្គាល់ដែលថាលោកអ្នកនឹងមិនអាចចូលទៅក្នុងនគររបស់ព្រះជាម្ចាស់បានឡើយយើងខ្ញុំដឹងថាមកដល់ឥឡូវនេះអំណាចនៃចម្លាយរបស់ខ្ញុំគឺគ្រាន់តែថាវាមិនត្រឹមត្រូវដូច្នេះចូលគុំប្រព្រឹត្តវាឲ្យសោះមានសំណួរមួយបានសួរថាហេតុអ្វីបានជាការរួមភេទជាមួយនឹងភេទដូចគ្នាគឺជាការខុសឆ្គងក្នុងនោះក៏មានផ្នត់គំនិតចម្លាយជាច្រើនផងដែរចំណុចទី1ចាប់តាំងពីដើមដំបូងមកម្ល៉េះព្រះគម្ពីរបានលើកឡើងថាមនុស្សប្រុសនិងមនុស្សស្រីនឹងក្លាយជារូបសាច់តែមួយនោះឯងជារបៀបរបស់ព្រះជាម្ចាស់តាក់ទងជាមួយនឹងការរួមភេទការរួមភេទគឺជាគំនិតរបស់ព្រះជាម្ចាស់ហើយដូច្នេះហើយយើងគួរតែរៀនពីត្រង់ថាតើវាគួរមានលក្ខណៈយ៉ាងដូចម្ដេចតើមនុស្សប្រុសនិងមនុស្សស្រីត្រូវបានបង្កើតឡើងក្នុងលក្ខណៈដ៏ល្អស្រស់ស្អាតដើម្បីនឹងបំពេញគ្នាទៅវិញទៅមកឲ្យคล้ายទៅជារូបសាច់តែមួយហើយការព្យាយាមធ្វើក្នុងរបៀបណាមួយផ្សេងទៀតគឺជាការបង្ខូចរបៀបរបស់ព្រះជាម្ចាស់វាជារឿងពុករលួយវាគឺជារឿងខុសឆ្គងវាគឺជារឿងខុសពីរបៀបដែលព្រះជាម្ចាស់បានបង្កើតមកអត្ថបទនេះគឺដកស្រង់ចេញពី plovpit.com សូមអរគុណលោកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ plovpit នីតិ plovpit នឹងវិលជួបជាមួយនឹងប្រិមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយ៉ូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំមិនដ ਾਇ មើលឃើញព្រោះទ្រង់ជាគួរនឹងសម្រាប់